Hello everyone, welcome back to my channel. So today I want to show you or to teach you other way to say big. Bạnជំរាបសួរបងប្អូនទាំងអស់គ្នាដែលសិក្សាភាសាអង់គ្លេសទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនឹងបង្ហាញវីដេអូមួយទាក់ទងជាមួយនឹងការនិយាយជំនួសដោយជំនួសពាក្យ big បាទ big បកប្រែថាធំអញ្ចឹងតើពាក្យនោះមានអីខ្លះអញ្ចឹងតាមទស្សនាទាំងអស់គ្នា Let's start it អញ្ចឹងពាក្យទី1ដែលខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាគឺពាក្យ huge មានអាន huge ទេបងប្អូនណាអាន huge Okay, you can say huge or pronounce huge. Okay, second word is giant. Next word large. អញ្ចឹង large នេះមិនមែនទៅ say large ចូលចិត្តទេគឺ large ធំណាស់ធំសម្បើម Okay, next word is massive. Okay, and the last word is immense. Okay, immense again, immense. Okay, អញ្ចឹងខ្ញុំសូមរៀបរាប់ម្ដងទៀតអញ្ចឹង big នេះគឺបកប្រែថាធំបាទធំធម្មតាឬក៏ធំល្មមទេប៉ុន្តែកាលណាយើងប្រើជាពាក្យជំនួស big គឺអាចប្រើជំនួសបានដូចជា huge, it is huge, giant, okay, giant, large, massive, and the last word is immense. ជាចុងក្រោយនៃវីដេអូនេះខ្ញុំចង់បង្ហាញថាពាក្យទាំងអស់ដែលខ្ញុំបានរៀបរាប់នោះគឺបងប្អូនយកទៅប្រើឲ្យត្រូវនឹងប្រយោគតាមកលៈទេសៈរបស់វាឧទាហរណ៍ថាពេលដែលបងប្អូនប្រើ big តើរបស់ដែលយើងនិយាយនោះវាសមមាត្រជាមួយពាក្យ big ដែរឬអត់អញ្ចឹងណាឬក៏យើងប្រើ huge នឹងរបស់នឹងវាត្រូវនឹងពាក្យ huge ឬអត់ huge នេះបកប្រែថាធំសម្បើមធំដូចគ្នាតែធំបែបធំជាង big អញ្ចឹងណាបាទអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះវាមានប្រយោជន៍ជូនបងប្អូនទាំងអស់គ្នាបើសិនជាមានកំហុសឆ្គងត្រង់ចំណុចណាសូមបងប្អូន comment ប្រាប់ខ្ញុំនៅខាងក្រោមវីដេអូនេះផង Thank you for your watching. See you later the next video.